បាទសូមរកជំរាបសួរហើយថ្ងៃនេះអាចារ្យធំអត់បាន live ទេណាតែចុចថតវីដេអូឆៅយកតែម្ដងមែនតែនទៅយើងជិតដល់ថ្ងៃខែមិនសត្វដូវហើយដែលទំនៀមបរមបរានខ្មែរយើងក៏ជាទម្លាប់ជាពិធីប្រពៃណីជាតិខ្មែររបស់យើងនោះគឺបុណ្យចូលឆ្នាំខ្មែរហ្នឹងទេណាហើយក៏សង្កេតឃើញថាពីមួយឆ្នាំទៅមួយឆ្នាំវាដូចជាអត់មានរូបភាពស្រាកស្រានអីសោះជាពិសេសផលិតករអ្នកសិល្បៈមួយចំនួនខ្ញុំឃើញសង្កេតឃើញថាដូចជាมันមានស្មារតីភ្ញាក់រលឹកมันមានការយល់ដឹងអំពីកាតព្វកិច្ចខ្លួនឯងក្នុងនាមជាអ្នកសិល្បៈជាតិខ្មែរដូចម្ដេចហៅថាអ្នកសិល្បៈជាតិខ្មែរដូចម្ដេចហៅថាបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរប៉ុន្តែទុយទៅវិញការផលិតបទចម្រៀងក្តីការថតជា MV ដែលគេហៅថាវីដេអូបទចម្រៀងហ្នឹងការរៀបចំស្លៀកពាក់ឲ្យមើលទៅវាអត់ផុសចេញជាអត្តសញ្ញាណជាតិខ្មែរសោះហើយយើងគិតមើលថាមួយឆ្នាំមានម្ដងណាហេតុអ្វីបានទៅជារំលងបទប្រពៃណីរាំវង់តលុងកន្ទ្រឹមរាំក្បាច់ចូលកំពឹសតើប្រវត្តិប្រាសនាអស់ហើយបាត់តនាអស់ហើយអ្នកចម្រៀងខ្លះគេធ្វើបាត់បែបស្លុយអូគឺចាញ់មកបាត់នេះខ្ញុំចាញ់ត្រៀមចូលឆ្នាំចូលឆ្នាំអើឯងហ៎ហើយស្គាល់បុនចូលឆ្នាំជាតិខ្មែរទេបានខួរក្បាលឡើងទាំងអស់គ្នាហ្នឹងកើតមកវាយកតែភ្លើងមកតាមអញ្ចឹងហ៎អត់ភ្ញាក់រលឹកទេមែនឥឡូវនេះគេកំពុងតែបំពល់ដោយផ្នត់កំណត់អវិជ្ជមានមនោគមអវិជ្ជមានមួយចូលមកកំទេចសង្គមជាតិមួយនេះកំទេចអតសញ្ញាណច្បាប់ដើមនៃវប្បធម៌ដ៏ផូរផង់របស់ជាតិមួយនេះតាមរយៈអីគេតាមរយៈពហោអាបែកស្លុយអាលីលើពាលីអាវាសាយចូលអញ្ចឹងណាឲ្យចូលមកអញ្ចឹងពេលឯងភ្លេចថ្ងៃនេះ20ឆ្នាំក្រោយកើតជាមហារាជឯងឈួតគេយកតែម្ដងឡាវប្រកាសរំវងខងឆាតឡាវអកន្ទ្រឹមហ្មងឯងទើធំសរិន20ឆ្នាំទៀតបោះថៃដល់ស្វ័យប្រវត្តិតែម្ដងព្រោះអីគេឃើញថាប្រជាជាតិនេះជាពិសេសអ្នកសិល្បៈវង្វេងខួរជាតិនេះគឺបានបំភ្លេចចោលមរតកអស្ចារ្យនេះហើយអញ្ចឹងបើវាវង្វេងវាភ្លេចហើយយើងទៅវិច្ឆិកវិច្ឆិកផុតពីសរិនចូលទៅដល់បាងកកក្រុងថៃដីថៃតែម្ដងវាជាខងឆាតថៃតែម្ដងទៅកន្ទ្រឹមបុរាណខងឆាតថៃណាលំវងអីនឹងខងឆាតថៃទៅតែម្ដងបណ្ដោយទៅសំនួរសួរថាហេតុអ្វីហេតុអ្វីក្នុងនាមជាអ្នកសិល្បៈខ្មែរគ្មានសំបីតែបន្តិចនៅស្មារតីជាតិនិយមស្មារតីអភិរក្សហើយនឹងស្មារតីស្គាល់ក្បាលខ្លួនឯងថាអ្នកសិល្បៈជាតិខ្មែរអ្នកសិល្បៈខ្មែរប៉ុន្តែបំរើផលប្រយោជន៍ឡើងមកសាបព្រោះឡើងមកផ្សព្វផ្សាយនៅវប្បធម៌ជាតិសាសន៍ដតីឡើងលើឆាកស្លៀកពាក់មើលខ្មែរបញ្ចេញខ្មែរមើលស្អីបញ្ចេញស្អីចេញកូរ៉េចេញថៃចេញអីជាដើមលក្ខណៈហើយបတ်ចម្រៀងវិញចូលជាការបង្កើតមួយឆ្នាំមានតែម្ដងហើយអ្វីបានជាអត់ឃើញបတ်រំវងប្រពៃណីជាតិខ្មែរអត់ឃើញចង្វាក់ប្រពៃណីជាតិខ្មែរអ្នកសិល្បៈមានន័យថាអ្នកសាស្ត្រព្រោះអ្នកផ្សាយដែលមានសក្តានុពលផ្សាយដែលមានកម្លាំងដែលមានអ្នកមើលវាច្រើនគេថាមានអ្នកគ្រប់គ្រង fan ហើយបើឯងផ្សាយឈួតអញ្ចឹងហ៎ឯងផ្សាយភ្លើអញ្ចឹងហ៎ fan ណៃវាមិនឈួតតាមពួកអាភ្លើឯងអស់ហ្នឹងហ៎ហើយមួយទៀតផតការ៉ាអូខេអញឃើញវាពាក់អាវផ្កាអញដឹងវាទៅប្រមូលមកពីចដូនចតាវាជំនាន់ណាអាវផ្កាអាអាវអីហ្នឹងហើយទៅមើលសង្គ្រាន្តសវ៉ាឌីពីម៉ៃខងឆាតថៃណាថៃ happy new year វាពាក់អើផ្កាហ្នឹងវាពាក់បាញ់បាញ់ទឹកលេងទឹកហ្នឹងហើយថៃ style ហ្នឹងទៅលួចពីគេមកហ្នឹងរាប់ពណ៌រ៉ៃបានណាហើយពាក់តែសរុកនេះក៏ខ្មែរដែរអឺហើយពាក់អើចាពាក់ខោចៅបងកកម៉ាពាក់អើយឺតរូបអង្គររូបអីបងតកកម៉ាពាក់មួកថ្នោតមកខ្មែរបាត់ហើយណាខ្មែរបាត់ហើយហើយទៅពាក់អើផ្កាអាភិអញចុយតម្រៃអាទៅបងអញជេរបំមាត់នេះឲ្យវាលេងពួកអាថោកទៀតឈាមដែលរឆានអស់នេះលោប្រើមិនអើគេក្រៃអាម៉េចបើប្រទេសជាតិចុយតម្រៃហែងពពួកខ្ទេចទីអស់ហ្នឹងហ៎
ប្រជាជាតិដ៏ដរដំដ៏ថ្លៃថ្នូរប្រជាជាតិដ៏អស្ចារ្យដ៏មានតម្លៃនេះបុព្វការីជនលោកបកើតមកមិនឲ្យឯងខ្វះទេណាមិនឲ្យឯងដើរលួចគេទេអាថោកទៀតឯងដើរទៅលួចគេអញ្ចឹងណាហើយអត់មានគំនិតខួរក្បាលឯងបកើតថ្មីទេហើយអត់ចិត្តខ្មាស់គេមោទនភាពឲ្យឯងអីត្រង់ទៅលួចបាត់ពីគេមកហ្នឹងណាប្រជាណាទាំងអស់គ្នាពួកអានេះពួកអាមេរោគទេពួកអានេះកុំស្ដាប់វាកុំគ្រប់គ្រងវាណាពួកអានេះវាឡើងឆាម្ដង2-3000ដុល្លារតាមមិនត្រូវរឿងវាមិនទៅវាធ្វើរឹកចូលកម្មវិធីម្ដងវាឲ្យគេបើកផ្លូវឲ្យវាបលិសទៅហ៊ានមកចរាចរអមវាមលឹះបកោណាលឹះបកោណារីឯត្រង់អ្នកសិល្បៈបុរាណខ្មែរយើងវិញលូនលបលបស្ពាយចបៃស្ពាយតខេស្ពាយរនាតទៅលបលបដើរបជ្រៀតគេអានោះបុកចង្វាត់តំមបានលូនទៅក្រោយឆាកជាងចាប់30រៀល120000អីក៏វាអយុធធម៌ម្ល៉េះបុរាណនឹងសម័យដើមទៅនេះទៅអូវឯងសម័យនៅនេះបុរាណនៅទីនេះបុរាណនៅផឹកបុរាណនៅផឹកសម័យនៅលើមេឃនេះចឹងសូមប្រជាណាម្ដងទៀតផលិតករផលិតកម្មសិល្បករអ្នកសិល្បៈភ្នាក់ងារលើកផងក្រសួងលោករវល់លោកគ្មានពេលណាមកមើលពួកឯងនេះក្រសួងគ្មានរវល់ណាស់គ្មានពេលមកធ្វើការងារនោះទេក្រសួងលោករវល់ក្រសួងតតកេងជិញអឺទៅជារបៀបហៃអោទៅហើយអញ្ចឹងក្រសួងលោករវល់អញ្ចឹងពួកឯងកុំរវល់ធ្វើការផងស្គាល់ក្បាលលោកឯងផងសិល្បៈកោជាតិខ្មែរធ្វើឲ្យចាញ់ខ្មែរបាត់បែកស្លុយឯងទុករំចូលឆ្នាំអូវឯងអីអ្ហាបាត់នេះនាងខ្ញុំក្រុមខ្ញុំបើឲ្យមុខដូចការ៉េបាទសក់ដូចការ៉េត្រៀមទុកសម្រាប់ចូលឆ្នាំខ្មែរចូលឆ្នាំអូវឯងរំឲ្យអូវឯងរំប្រយ័ត្នអញយកស្បែកជើងទៅវាយក្បាលណាចឹងថ្ងៃនេះនិយាយប៉ុណ្ណឹងតាក់តងទៅនឹងអ្នកសិល្បៈឡេឡឺឡប់ខួមវិញឋានវិញធៀបវិញអតសញ្ញាណខ្លួនឯងមួយចំនួនណាហើយដៃនេះមិនបោះមកអូវឯងហើយក៏មិនបោះក្បាលឯងម្នាក់ឯងដែរបោះអញដែរបោះកូនខ្មែរដទៃទៀតដែលលោកស្គាល់ថាប្រពៃណីចូលឆ្នាំជាតិខ្មែរអត់មានអីឡើយចឹងទេហើយអាសិល្បករកញ្ចាស់ក្បាលមនុស្សពាក់អាវផ្កាថតក្រៅអូខេពាក់សារុងចេញដោះប៉ុណ្ណេះសារុងម្ដាយអញប្រាប់ឯងអញបរៀនរបៀបធ្វើសារុងអាភ្លឺអញបរៀនតិចចុះនេះអញភ្លឺនេះម្ដាយអញស្លៀកណាហើយបើគាត់ពាក់អញ្ចឹងហើយគាត់យកកាម៉ារុំពីក្រោយពីលើមកជាន់ទៀតណាគាត់មិនមែនមកចេញប៉ុនតឡោទេហើយកុំធ្វើរបៀបអាវ៉ាសាយចេញមកអញ្ចឹងណាអញ្ចឹងអញបញ្យលក្បាលពួកឯងបន្តិចបាទអរគុណច្រើនខន្តីខ្ញុំនិយាយជំនួសដូនតាខ្ញុំផ្ញើជូនអាវិញធៀបមួយចំនួនអរគុណច្រើន